នេះបងបងមើលនេះខាងនេះខ្ញុំលាបហើយជ័រនេះឡើងងាប់អស់លីនេះងាប់ឡើងសសទុះហ្មងបែនយើងយកម្សៅទៅលាបបន្ថែមមកវាសណានេះវាងាប់ចឹងហ្មងសចឹងហ្មងដល់ពេលយើងលាបទៅមកខ្មៅឡើងស្អាតខាងនេះអត់ស្អាតទេខាងនេះឡើងសវាងាប់ខាងនោះយើងលាបទៅវាឡើងខ្មៅមកវិញណាបងប្អូនបើសិនជាបងប្អូនចាប់អារម្មណ៍បងអាចតាក់ទងមកតាមលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅខាងក្នុងហ្នឹងណាបងបងឬមួយក៏ add ជា Telegram មកបងបងណាបាទហើយសម្រាប់ទឹកថ្នាំរបស់ខ្ញុំនេះគឺមានគុណភាពមែនបងបងណាបងបងអាចយកទៅតេស្តជាមួយនឹងទឹកសាប៊ូខ្ញុំបានធ្វើការតេស្តជាមួយនឹងទឹកសាប៊ូឲ្យបងបងមើលហើយនៅក្នុងវីដេអូមុនមុនបើបងបងណាក៏អត់បានមើលគាត់អាចចូលទៅមើលបាននៅក្នុង TikTok របស់ខ្ញុំហើយនៅក្នុង Facebook page ចឹងបងបងអាចចូលមើលបានហើយសម្រាប់តម្លៃវិញគឺអត់ថ្លៃបងបងមួយដបវាតាមទំហំរបស់ខ្ញុំខ្ញុំមានដបទូចដបធំដបកណ្ដាលអញ្ចឹងណាវាមាន3លេខសម្រាប់បងបងយកទៅប្រើទៅលើម៉ូតូឬមួយក៏ឡានអីអញ្ចឹងណាបាទអញ្ចឹងបងប្អូនបើសិនជាបងប្អូនមានជ័រខ្មៅច្រើនឡានម៉ូតូបងប្អូនហ្នឹងទិញលាបឲ្យហើយទៅណាបងប្អូនណាកុំចាំដល់ពេលជ័រឡានជ័រម៉ូតូបងប្អូនងាប់បានបងប្អូនទៅរកទិញណាអញ្ចឹងបងប្អូនទិញម្នាក់មួយលាបដើម្បីការពារវាឲ្យទៅផ្សារជាងយើងព្យាបាលណាបងប្អូនណាតម្លៃធម្មតា2 30000លុយខ្មែរយើងបងប្អូនកុំស្ដាយណាឡានម៉ូតូបងប្អូនតម្លៃទិញមកតម្លៃរាប់ម៉ឺនម៉ូតូទិញមកតម្លៃរាប់ពាន់ដុល្លារណាបងប្អូនណាអញ្ចឹងកុំស្ដាយនឹងអាលុយ2 30000លុយខ្មែរហើយយើងបានការពារវាកុំឲ្យវាងាប់ជ័រទៅថ្ងៃក្រោយទៅយើងចាំដល់អូម៉ូតូយើងងាប់ជ័រហើយបានទៅរកទិញអីបិទទិញអីលាបអញ្ចឹងវាជាបញ្ហាទៅមុខទៀតទេយើងអាចការពារវាបានពីឲ្យហើយឥឡូវហ្នឹងយើងការពារវាទៅណាបងប្អូនណាបាទអរគុណ។